យនៅប្រទេសចាម៉ាឡេម៉ាឡេស៊ីក៏ដូចជាមីគឺជាមួយនឹងដាក់ហ៎បាទដាក់ជាមួយនឹងការីយ៉ាបាទដាក់អិចដាក់អិចឬក៏ដាក់បាទយើងហៅដាក់ហ្មងទៅអូខេដឹកក៏ដឹងមិនដឹងដែរដឹកហ៎ដឹកដឹកក៏មិនដឹកដឹកទៅចាំខ្ញុំខ្លាចច្រឡំពាក្យផ្សេងបាទមកជាបាទមកជាបញ្ហាយ៉ាមកជាបញ្ហាព្រោះរសារតែជាមួយនឹងឈ្មោះ player យើងក៏បានឃើញដែរនៅក្នុងប្រទេសនីមួយៗគឺតែងតែហៅខុសគ្នាពេលខ្លះយើងអានខុសអីចឹងទៅក៏ជាស្រ័យទៅលើអ្នកទាំងអស់គ្នាបាទអូខេអញ្ចឹងជាមួយនឹងសមាជិកតោដាក់ដូចគេផងដែរយើងគិតថាជាមួយនឹងមក perform ជាមួយនឹង Khalid ជាមួយនឹងចាសៃសំផល Yesen Jay Sample យ៉ាប់ដែលគាត់ perform ជាមួយនឹងចា Visana Sisu perform ជាមួយនឹងចាអត់ហើយដែរស៊ីស៊ូស៊ីស៊ូគាត់លេងលើមកស្កៅបាទបាទការីជាមួយនឹងខាមេឡាអាយអស៊ីឈីគូឈីគូចាជាមួយនឹងមីណូបាទអញ្ចឹងយើងក៏បានឃើញជាមួយនឹងដាក់គាត់លេងទៅលើ Fred Train ក៏ដូចជា Benny លេងNathan Kid X លេងទៅលើ Matada ក៏ដូចជា Royal Meal លេង CC ក៏ដូចជា PH7 អាយ៉ាឥឡូវចាប់ផ្ដើមជាមួយនឹងការធួលមួយបដាយក្រេក្រេអាចមានបញ្ហាជាមួយនឹងការដាច់ First Floor ឬក៏ឡាទៀមួយផងបដាអត់ដាច់ទេដាច់ទៅលើ Kid X វិញចាំដោជាមួយនឹងការវាយយកបាន First Floor ក៏ដូចកន្លែងនេះជាមួយនឹងការដាក់ពាគាទៅបន្ថែមទៀតបដាពីការីតំមួយណោះពីជីគូអែនធ្វើការវាយទៅលើ Dark X បានដែរទៅជាមួយនឹងការ Hassan ទៅលើ Dark X ដូចគ្នាបាទគាត់ថាវាយការីដាច់មែនទេជាមួយនឹងការបឺតឈាមគេយកមកធ្វើឈាមខ្លួនឯងដូចគ្នាជាមួយនឹងការដាច់សមាជិករបស់ខាងក្រុម Falcon ដែលជា Jungler បាទមួយប្រព្រឹត្តភ្នែកលទ្ធផលជាមួយនឹងខាងតោដាក់គាត់យកបានពីគ្នាដូចគ្នាដែលមានការ rotation មកពីជីគូមិនបាញ់មិនបាទអូខេចឹងធោទីមួយក៏បាន response មកដូចគ្នាអញ្ចឹងចាំមើលថាតើធោធោមួយនេះនឹងបានតលើសមាជិកខាង Myanmar ឬមួយក៏ខាង Malaysia បាទអញ្ចឹងឥឡូវជាមួយនឹង UU របស់ Royal Meal កំពុងតែព្យាយាមកថេះយកជាមួយធោធោមកដែរមកមកក៏មកដូចគ្នាកន្លែងនេះជាមួយនឹងការកាប់យកតាដូជាប់ឡាតមែនប៉ុន្តែមានការរីត្រីក៏ដូចជាមានការដប3តង់កន្លែងនេះជាមួយនឹងការទម្លាក់មឡតដាច់លើ Royal Meal ផុតទៅហើយជាមួយនឹងការដកធោចាប់អាតមែនពីខាងមេឡាផងដែរការីធ្វើការ rotation មកដូចគ្នាកន្លែងនេះជាមួយនឹងការផ្ទះសិន3ចូលមកធ្វើការដកធោយផងដែរពីខាង Falcon Falcon ក៏ទទួលបានជាមួយនឹងឈុតថតប៉ាត់មែនប៉ុន្តែក៏បានបងសមាជិករហូតដល់ទៅ2ខ្ញុំគិតថាដែរក៏គាត់បើសិនជាគាត់នៅតែ fail ចឹងទៀតដាច់ជាមានបញ្ហាដោយសារគាត់ជាប្រភេទ jungler អាយ៉ាអាចមានបញ្ហាជាមួយនឹងការ ultimate ពី Benny ដកថយដូចគ្នាចា game នៅរៀងមានលំនឹងតិចតួចសម្រាប់ក្រុមទាំង2ដែលយើងគិតថាជាមួយនឹងតូដាក៏ដូចជា Falcon 4តូន1ជាមួយនឹងក៏កោះតិចតួចដោយសារតែសមាជិករបស់ខាងក្រុមតូដាក់ក៏គាត់យកជាមួយនឹង Falcon បានជាមួយនឹង2ចំណែក Falcon ទោះជាគាត់មិនបានឃៀតតែគាត់ទទួលបានជាមួយនឹងថតដូចគ្នាដែរបាទចឹងគណៈពេល Early Game នេះយើងបានឃើញជាមួយនឹង Goal Lead ដូចជា Lead Marker ជាងទេបាទបន្តិចបន្តួចបើមានការតាក់កមួយម្ដាយទៅលើ Chiku អីយ៉ាបាទចឹងយើងកレកទៅមើល I Team បាទ I Team យើងក៏បានឃើញដែរជាមួយនឹង Sisu គាត់មានជាមួយនឹង Stick Crossbow ក៏ដូចជាស្បែកជើង Resilient មួយគ្រាប់ប៉ុន្តែយើងមើលជាមួយនឹង Benny គាត់បានទៅលើ Slab មួយម្ដាយដែលនៅក្នុងនោះមានអត្តស្ពីតដូចគ្នាបាទសម្រាប់ប្រភេទ Maxman ដូចសម្រាប់ Nathan បាទអញ្ចឹង mid lane អាចមានបញ្ហាជាមួយនឹង Sim Sipoy ដាច់បាត់ហើយមួយការទៀះពីដាក់លោខ្លាំងមែនទែនអញ្ចឹងដាច់ជាមួយនឹង mid lane នេះប៉ុន្តែថធក៏នៅតែ rotate ក៏នៅតែ respawn មកតាន់ដូចគ្នាសម្រាប់ Sempoy បាទ Sempoy Sempoy ចាយើងអាចបាក់តិចអ្នកនរគ្នាឈ្មោះរបស់គាត់តាមប្រទេសរបស់គាត់អញ្ចឹងណាអូខេចុះសម្រាប់ពួកគាត់មិនមែនគឺយកបានជាមួយនឹងសមាជិករបស់ខាងក្រុមតោដាក់បានមួយដូចគ្នាបាទចាឥឡូវមានការវាយទៅលើការីយកតែម្ដងដែល Jungler មួយនេះរៀងតាន់បន្តិចកន្លែងនេះជាមួយនឹងការមក Invent បាទបានទៅលើ Jungler អាយ៉ាបានទៅលើការីវិញដូចគ្នាសម្រាប់ប្រភេទខាមេឡាហ្នឹងគឺ Hero ហ្នឹងបើសិនជាព្យាយាមវាយដូចជារបៀបតាមអ្នកតវាយមួយអញ្ចឹងគឺដឹងតែពិបាកហ្មងដោយសារតែ Hero ហ្នឹងការគ្នាកាន់តែច្រើនវាយគឺកាន់តែតាន់ខ្លាំងមែនតើបាទចាតិចមែនអញ្ចឹងគាត់នៅតែម្នាក់ឯងមែនប៉ុន្តែពេលដែលជាវាយពីអ្នកគឺឈាមគាត់ឡើងសើចយោមឡើងច្រើនបាទឡើងច្រើនបាទអញ្ចឹងចាំមើលថតថតទី2នេះខាង Falcon អាចនឹងធ្វើការយកបន្តទៀតបានដែរទេដែលយើងបានឃើញជាមួយនឹងថតថតទោះបីជាគាត់យកបានមែនអាថតថតទី1ហ្នឹងប៉ុន្តែបាត់បង់ជាមួយនឹងគៀលទៅលើខាង Stodak បាទអញ្ចឹងឥឡូវ Mid Lane កំពុងតែឈ្លោះគ្នាក៏ដូចជាមានកន្លែងនេះជាមួយនឹងការ Solo Kill មួយស្មើប៉ុន្តែបានទៅលើខាង Team Falcon ពី Benny ធ្វើការផ្ដាច់ទៅលើបាទ Sisu បាត់ហើយប៉ុន្តែជាមួយនឹងថតថតយើងក៏បានឃើញជាមួយនឹងលទ្ធផល4ទល់5ជាមួយនឹងការដំយកតែម្ដងប៉ុន្តែ Retreat បានទេបានទៅលើ Benny ផងដែរជាមួយនឹងការវាយមកវិញផងដែរអាយ៉ាជាមួយនឹងសមាជិករបស់ខាង Team Falcon កំពុងតែធ្វើការគ្របដណ្ដប់ទៅលើខាងតោដាក់ដូចគ្នានៅអេលីហ្គេមនេះបាទបន្តមកចប់ជាមួយនឹងការវាយបន្ថែមទៀតជួនអាតាមែនមួយផ្នែកពីម៉ូអានេះមានបាយហាជាមួយនឹងការចាយភ្លីកើមួយក៏ដូចជាដំមកខោវើប៉ុន្តែខោវើតាន់ឬក៏មិនតាន់ជាមួយនឹងការស្រូបខ្សាច់មកវិញពេលនេះអានេះមានបញ្ហាផ្នែកទៅលើម៉ូដូចគ្នាកន្លែងនេះជាមួយនឹងការអាតាមែនទៅក្រៅបានតែអាតាមែនខោវើពីខ្មោចផងតែពីផាខោប៉ុន្តែវាយបន្តទៀតជាមួយនឹងការដកថយកន្លែងនេះដាច់ទៅលើការរីដូចគ្នាក៏ដូចជាកន្លែងនេះបន្តជាមួយនឹងដ
កអាចទេទៀតដល់ទេប៉ុន្តែដកអាចមានបញ្ហាដែរទេជាមួយនឹងការផ្ទះសិនដកថយតោងស្បែកទៅបាត់ហើយចាឈ្មោះរបស់សត្វនេះគឺជាហ្គេមទីមួយពួកគាត់ព្យាយាមវាយគ្នាបុកយកតែម្ដងដែលយើងគេថាជាមួយនឹងសមាជិក Falcon គាត់ធ្វើបានល្អមែនតើអត់ទាន់ចាប់ទេអាយ៉ាអាតមែនបន្ថែមទៀតមួយ skill តែប៉ុណ្ណោះពីពេលនេះធ្វើការផ្ដាច់ទៅលើជីគូបាត់ហើយបាទមិនទាន់ចាប់ជាមួយនឹងការចូលមកលួចផងដែរពីដាក់យកតែបើធំមួយតែម្ដងទុកអាទូចមួយដើម្បីឲ្យមានជាមួយនឹង level ខ្លះហេក៏មិនថាបិទខ្លាំងពេកអត់ចាស់ឡើងជាមួយនឹងហ្គេមមិនមែនបើសនជាយើងមើលណាតែប៉ុន្តែសមាជិករបស់ខាងក្រុមទៅដាក់មិនគឺក៏អត់ត្រូវទៅវាយគេសោះហ្មងដោយសារគេមានរហូតដល់ទៅ3តែពេលដែលគាត់វាយគេទៅគាត់ជាយើងទាញខាងគេនឹងឲ្យមកវាយយើងកាន់តែខ្លាំងជាងមុនទៀតដោយសារតែយើងរត់ថែតទៅគឺអត់ទាន់ទេចាស់ឡើង4ទល់នឹង6ហើយសម្រាប់ហ្គេមឥឡូវនេះហើយចំណែកឯគូរៀងពិបាកតិចនៅក្នុងហ្គេមនេះដូចគ្នាចាអញ្ចឹងយើងក៏បានដឹងហើយជាមួយនឹងមីណូនឹងអត់សូវតាន់ទេជាប្រភេទតែងមែនប៉ុន្តែតែមានធំទេមានធំតាតាន់តាន់មើលមានធំតាតាន់មែនដូចគ្នាគេតិចតែតាន់ណានេះធំដែរតែអត់តាន់បាទអញ្ចឹងឥឡូវមានការ switch lane មកបណ្ដែម៉ូម៉ូក៏ដូចជា Benny បាទយើងក៏បានឃើញ Benny គាត់ផុសជាមួយនឹង top lane បានមួយហើយ T1 Trend បាទអញ្ចឹងឥឡូវកំពុងតែចង់បន្តជាមួយនឹងការយក T1 Trend នៅខាងផ្លូវបតម lane ដូចគ្នា check map ឃើញការីមួយផងដែរកន្លែងនេះគ្រាន់តែដកថយក៏ដូចជាមានការ chest gear មួយពី PX7តើមកយើងគិតថាបើនិយាយពីមីណូណាជាមួយនឹងវិសនាយើងគិតថាវាអាចនឹងខោនថតទៅលើ Farmis ដែរប៉ុន្តែចេះស្ដាយនៅក្នុងហ្គេមនេះខ្ញុំឃើញថា Farmis PX7 ក៏គាត់ធ្វើបានល្អមែនទែនជាមួយនឹងការបើក RT ជួយសមាជិករបស់គាត់ក៏ដូចជាគាត់ដឹងថាពេលលីណាដែលគាត់ត្រូវបើកត្រូវជួយត្រូវទាញជើងគេយកមកវាយទៀតបាទអ្វីដែលសំខាន់គាត់ឆ្លាតត្រង់មកពេលហ្នឹងព្រោះដោយសារតែ Hero Frontline របស់ខាង Falcon គឺគាត់តាន់តាន់បាទអញ្ចឹងបន្តមកចោតទេជាមួយនឹងការ UU អត់ដេញវត្តមានរបស់ខាង Team Tao Dark អត់ឲ្យចូលថថមួយនេះទេថថ3ថថបានទៅលើខាង Team Falcon យកតែម្ដងកន្លែងនេះជាមួយនឹងការបាក់ Team Fire យកតែដងស៊ីស៊ូមួយ skill ទៀតតែម្ដងអានេះមានការដាច់យកតែម្ដងជីកូអានេះមានបញ្ហាជាមួយនឹងការផ្ដាច់ជីកូទម្លាក់មកឡូតជាមួយនឹង Senpui អានេះមានបញ្ហា Flicker មួយផងដែរបណ្ដៃនេះ UU ដកថយដូចគ្នាពីសមាជិក Team Tao Dark បាទកាមេបើសិនជាគាត់យកជាមួយនឹង CC មកគឺចំណេញមែនតើដោយសារ CC គឺជាប្រភេទហេរ៉ូមួយដែលវាយផ្ដុំហើយខាមេឡាក៏ជាប្រភេទហេរ៉ូវាយផ្ដុំដូចគ្នាដែរអញ្ចឹងបើសិនជាសមាជិករបស់ខាងក្រុមតោដាក់គាត់វាយផ្ដុំណាអញ្ចឹងគាត់មានជាមួយ Damage ពី CC ដើម្បីវាយផ្ដុំដូចគ្នាហើយមានជាមួយប្រភេទ Farmie ដើម្បីធ្វើការដាក់ជាមួយនឹង RT បាទឥឡូវមកមើលទៅហើយជាមួយនឹងការចាយ RT ក៏ដូចជាចាយ Flicker មួយផងដែរកន្លែងនេះអានេះមានបញ្ហាដែរទេប្រាតាមេដកថយផងដែរបាទពីមកមកបាញ់មិញគាត់ស្លុយមែនតើគាត់ចូលទៅដល់វាយមួយ3ប៉ុន្តែដោយសារតែគាត់រំពឹងទៅលើ Flicker ក៏ដូចជាអាតាមេរបស់គាត់ដើម្បីដកថយដូចគ្នាបាទអញ្ចឹងយើងឃើញថាជាមួយនឹងស្មាតរបស់ខាងក្រុមតូដាក់រៀងបបាក់មែនតើក្នុង early game ភាសាបើយើងនិយាយជាក់ស្ដែងទៅគឺ hero ដែលគាត់ perform នេះរៀងវាសើតាន់សម្រាប់គាត់ដែរតែបើខាងក្រុម Falcon គាត់លេងបែបរៀងមីងកលាក់កលាក់របស់គាត់ណាតែឃើញថាជាមួយនឹង PX7 គាត់ rotate មកលឿនលឿនមែនតើដែលការប្រើជាមួយនឹង RT ធ្វើឲ្យស្មាតរបស់ខាងក្រុមតូដាក់ពិបាកនៅក្នុងការវាយ team fight yes យើងក៏បានឃើញនៅក្នុង game នេះជីគូគឺតែងតែវាយគាត់មុនយកតែម្ដងនៅពេលដែលគាត់ដាច់កាន់តែច្រើនធ្វើឲ្យ damage take របស់គាត់ក៏ point ដូចគ្នាបាទចាឥឡូវ mid lane យើងក៏បានឃើញដែរ T2 trade អាចនឹងចិត្តដាច់ដូចគ្នាកន្លែងនេះជាមួយនឹងវត្តមានរបស់ team Falcon កំពុងតែធ្វើការគាស់ T2 trade ក៏ដូចជាកន្លែងនេះ Momo ធ្វើការ UU 200យ៉ាងមានចិត្តដាច់បាត់ឯងក៏ដូចដកថយដូចគ្នាអញ្ចឹងយើងក៏ដូចតែខ្ញុំបាននិយាយប្រាប់ស៊ីនាងថាតាំងពីដើមយើងថាអត់មាន hero ដែលបើក front line តាន់ទេអញ្ចឹងបើសិនជាខាមេរ៉ានេះ build damage ទៀតគឺពិបាកក្នុងការចូល team fight មែនតែនតែម្ដងបាទព្រោះដោយសារតែគាត់និយាយចឹងថាគឺជំនាញមានក៏មិនតាន់ដែរបាទបានតែត្រឹមតែ knock hero ទេតែបើថាឲ្យគ្នាតាន់ទៅទប់ damage attack គ្នាពីគេមកក៏រៀងពិបាកស្ងាត់គាត់ដូចគ្នាហើយជាមួយនឹង Royal មានជាមួយ damage របស់គាត់មិនមែនដូចតែបានទៅវាយទៅលើ Momo ណាសឹងតែថាដាច់បាត់ទៅហើយជាមួយនឹង skill របស់គាត់ហើយមិនគាត់ប្រើ skill របៀបធម្មតា skill ទី1របស់គាត់ធម្មតាអីយ៉ារយ៉ាមៀកំពុងតែសរសើរភ្លាមភ្លាមយកតែដោះជាមួយនឹងតលាក់បាឡត់បាត់ទៅបាត់ហើយជាមួយនឹងរយ៉ាមៀគ្រាន់តែសរសើរភ្លាមដាក់កងអ្នកយកតែម្ដងវត្តមានជាមួយនឹងឡត់ទី1ក៏បានជាមួយនឹង Falcon តែការនេះប្រហែលជាអាចជាការពាក់លីសម្រាប់គាត់ដូចគ្នាដើម្បីឲ្យសមាជិករបស់គាត់យកឡត់បានយ៉ាងងាយស្រួលបាទដាស់ដូរគ្នាដាស់ដូរគ្នាអញ្ចឹងណាបាទចឹងអត់មានបញ្ហាទេបាត់បងតែក៏គាត់នឹង spawn មកក្នុងរយៈពេល8វិនាទីដូចគ្នាក៏ដូចជា load ដើរផ្លូវ mid lane អញ្ចឹងជាមួយនឹងសមាជិករបស់ team Tao Dark អាចនឹងធ្វើការ defend T3 trade នៅខាងផ្លូវ mid lane បានដែរទេព្រោះដោយសារឥឡូវ load ដើរផ្លូវ mid lane ដូចគ្នាបាទចាអញ្ចឹងនាទីទី9ទី10ហើយយើងឃើញថាជាមួយនឹង5តូននិង7ចំនួន goal គឺខុសគ្នាច្រើនខ្លាំងមែនទែនចាអាចនឹងថាវាចិត 10k ដែរអញ្ចឹងណាវាច្រើនសម្រាប់ខាងក្រុម Tao Dark បាទ
ចឹងឥឡូវជាមួយនឹង Kid X កំពុងតែប្រេជើងព្រួរក្នុងការ RTI យ៉ាបែបនេះ Ultimate យកភ្លាមៗយកតែម្ដងក៏លឿនជាងនេះលាក់លោតតោះថយក៏ដូចជាមានការ RT cover ដូចគ្នាកន្លែងនេះ T3 Trade អាចនឹងធ្វើការយកបានដែរទេក៏ដូចមានការគប់យកគប់យកតែម្ដងពី C2 ធ្វើការដាច់ជាមួយនឹងជីវិតខ្មោចទេទៅលើ PH7 ក៏ដូចជា T3 Trade បាត់បង់បារ័យផ្លូវ Mid Lane កន្លែងនេះមិនទាន់បញ្ចប់ទេជាមួយនឹងសមាជិករបស់ខាង Falcon Esport កំពុងតែព្យាយាមចង់បុកជាមួយនឹង Lord មួយនេះប្រាច់ជាមួយនឹង Bash ឬក៏យ៉ាងណា T1 Trade T2 T3 Trade នៅខាងផ្លូវ Mid Lane ក៏មានការយកគ្នា Super Minion ក៏ដូចមកផ្លូវ Top Lane គប់មកចកមួយជាប់ពី Stun ប៉ុន្តែមានការដំពីជីគូប៉ុន្តែជីគូថយមែនតើធ្វើការគប់យកជាប់ Stun នេះហើយបាក់ Ultimate យយយវាយយតាមដល់កន្លែងនេះជាមួយនឹង Roy យ៉ាងមានអាចមានបញ្ហាជាមួយនឹងការដកធោក៏ដូចមានការខំបោះ Play ពីមកមកធ្វើការដំយកតាមដល់ពីជីគូប៉ុន្តែជីគូក៏ដាច់ដូចគ្នាកន្លែងនេះជាមួយនឹងការរីក៏ដាច់ដូចគ្នាឬក៏យ៉ាងណាដកធោសមាជិករបស់ខាងធីមបាតូដាក់បាត់បង់ពីរកន្លែងនេះជាមួយនឹងដាច់មិនធ្លាក់មកលត់ប៉ុន្តែមានការដាច់ទៅលើមកមកដូចគ្នាទៀះមួយផងប៉ុន្តែ Shut down ទៅលើតា Bayro បាត់បង់ក៏ដូចជាវត្តមានរបស់ខាងធីម Falcon បាត់បង់ពីរកន្លែងនេះឯងធ្វើការយក T3 Trade នឹងខាងផ្លូវ Top Lane បន្ថែមទៀតបន្តពីខាងធីម Falcon បាទបាទមិនតបចប់ទេមិនតបចប់ទេកន្លែងនេះបន្តទៀតជាមួយនឹងការចង់យកធីមបេះនេះយកតែតមួយកាប់បោចិត្តតែជាមួយនឹងស៊ីស៊ូស៊ីស៊ូធ្វើការដកថយជាមួយនឹងការបាយទេពីសមាជិកធីម Falcon GG កាត់ទី1បានទៅលើ Falcon Esports វ៉ាជាមួយនឹងយកបានត្រឹមតែឡតទី1តែប៉ុណ្ណោះចាដែលពួកគាត់បានធ្វើការយកជ័យជំនះទៅលើសមាជិកតូដាក់ផងដែរវ៉ាហ្គេមនេះគឺគាត់វាយលឿនមែនតែនតែម្ដងលឿនខ្លាំងអាចតែថាបងនិយាយពីគាត់ដឹងហើយថាប្រភេទហេរ៉ូគាត់ប្រភេទហេរ៉ូដែលវាយ early អញ្ចឹងគាត់ pick hero មកគាត់បែបចង់វាយ early យកហ្មងអញ្ចឹងគាត់អត់ទុកយូរទេព្រោះដោយសារបើយើងនិយាយពីតូដាក់ហ្មងណាហេរ៉ូពួកគាត់ជាប្រភេទហេរ៉ូមួយដែលកាន់តែ late game ខ្លាំងមើលឥឡូវមើល Moscow ក៏រឿងប្រភេទហេរ៉ូរឿង late ដែរបាទនិយាយទៅម្យ៉ាងដែរបើសិនជាគាត់ Moscow គាត់អាចលេងបានតាំងពី early game បានណាគឺហ្គេមគាត់គ្រាន់តែគប់អ្នកដែលបើក Frontline ទៅអាចនឹង long ទៅដល់ Nathan អីចឹងទៅប៉ុន្តែដោយសារតែ